ខ្ញុំបាទតនាសូមគោរពនឹងជម្រាបសួរត្រង់ឯកឧត្តមអលោកជំទាវអលោកលោកស្រីនិងកញ្ញាជាទីមិត្តរីបាទកម្មវិធីសិលសាស្ត្រកុមារនៅថ្ងៃនេះបានធ្វើការផ្សាយផ្ទាល់ជូនដល់លោកយើងតាមម្ដងទៀតហើយនឹងផ្សាយចេញពីភូមិដូនច្រំសង្កាត់ក្រចេះក្រុងក្រចេះខេត្តក្រចេះ បាទក៏នៅក្នុងកម្មវិធីសរសាស្ត្រកុមារនៅថ្ងៃនេះគឺយើងផ្ដោតទៅលើយ៉ាងណាដើម្បីបង្កើនការយល់ដឹងទៅដល់ប្រជាពលរដ្ឋដែលជាអ្នកទទួលសេវាឲ្យកាន់តែច្បាស់នៅកន្លែងដែលត្រូវទទួលសេវានិងតម្លៃនៃការព្យាបាលនៃការវះកាត់នៃទីប៉ែតខេត្តក្រចេះរួមទាំងសេវាព្យាបាលនៅក្នុងមណ្ឌលសុខភាពទូទាំងខេត្តក្រចេះយើងនេះផងដែរបាទ បាទអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរយើងឃើញថាមានវិក្កមិនយើងអញ្ជើញមកចំនួន 4 រូបប៉ុន្តែអាចស្រ័យដោយសារយើងធ្វើបទសម្ភាសន៍មួយរូបអញ្ចឹងនៅមាន រូប ទេដែលអញ្ជើញមកពីមន្ទីរពេទ្យខេត្តក្រចេះរួមទាំងមកពីមណ្ឌលសុខភាព បាទដើម្បីឆ្លើយតបទៅនឹងប្រធានបទយើងដោយសារតែប្រធានបទយើងនៅថ្ងៃនេះយើងនិយាយអំពីសេវានៃការព្យាបាលនៃការវះកាត់បាទហើយនឹងសេវាព្យាបាលនៅមណ្ឌលសុខភាពដូច្នេះហើយបានជាកម្មវិធីវិសុខសម្ដីស្រីយើងនេះបានអញ្ជើញបាទវិក្កមិនជំនាញតែម្ដងក្នុងការមកបកស្រាយឲ្យប្រជាពលរដ្ឋយើងកាន់តែច្បាស់ បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលព្រោះថ្ងៃនេះយើងឃើញថាវត្តមានដល់កំពង់ពោះពីវិក្កមិនយើងចំនួន 3 រូបគឺមាននៅក្នុងបន្ទប់ផ្សាយរបស់វិសុខសម្លេងស្រីខេត្រក្រចេះទៅហើយបាទដូច្នេះជាបឋមសូមគោរពអញ្ជើញលោកវិក្កមិនបាទជួយបង្ហាញឈ្មោះហើយនិងសមាជិកភាពរបស់លោកវិក្កមិនទាំង 3 រូបផងបាទសូមគោរពអញ្ជើញបាទបាទជម្រាបសួរខ្ញុំបាទ គ្រូប៉ែតច័ន្ទសកុមចិន្តាជាប្រធានផ្នែកវះកាត់នៃមន្ទីរពេទ្យបងឯកខេត្តក្រចេះបាទបាទខ្ញុំបាទសូមជម្រាបសួរខ្ញុំឈ្មោះពុចមនីជានាយសាលនៃមន្ទីរពេទ្យបងឯកខេត្តក្រចេះផ្នែកវះកាត់បាទសូមគោរពជម្រាបសួរបងខ្ញុំបាទឈ្មោះមានបុណ្ណាជាប្រធានមណ្ឌលសុខភាពដំរីធំ បាទយើងឃើញថាវិក្កមិនយើងបានបង្ហាញនៅឈ្មោះក៏ដូចជាសមត្ថភាពទៅហើយគឺទី1បាទគឺលោកច័ន្ទសុខុមចន្ទាបាទជាវិជ្ជបណ្ឌិតប្រធានផ្នែកវះកាត់ហើយនឹងលោកគ្រូប៉ែតមុជមនីបាទជាប្រធានបុគ្គលិកផ្នែកវះកាត់ហើយមួយទៀតបាទគឺលោកមានបណ្ណាបាទជាប្រធានមណ្ឌលសុខភាពអញ្ជើញមកពីតម្រៃផងចឹងណាគ្រូ បាទបាទអរគុណច្រើនបាទអញ្ចឹងនៅក្នុងកម្មវិធីស្វែងយល់អំពីសេវានៃការវះកាត់បាទនៅក្នុងមន្ទីរពេទ្យខេត្តក្រចេះក៏ដូចជានៅក្នុងសេវានៅក្នុងការព្យាបាលនៅមណ្ឌលសុខភាពបាទជាប្រិមិត្តយើងមានចម្ងល់ឬក៏ចង់ចូលរួមអីក៏យើងអាចចូលរួមបានដែរឬក៏អាចស្ដាប់បាទការផ្សាយយើងនេះគឺយើងមានការឡាយបាទឡាយទៅក្នុង Facebook វិទ្យុសំឡេងស្ត្រី
ស្វាននៃការផ្ដល់ការវះកាត់បើអញ្ចឹងឃើញស្ដាប់តាមលិខិតសាស្ត្ររបស់លោកគ្រូមិញគឺបញ្ជាក់ឃើញថាមានការវះកាត់ប្រភេទ
ដូច្នេះការព្យាបាលអាស្រ័យទៅតាមជំងឺស្រាលជំងឺធ្ងន់បើសិនជាកូនក្មេងវាខ្លន់វាទក់វាអីខ្ញុំអាចកំណត់ថាវាហើយយ៉ាងយូរ5 ទៅ6ម៉ោងអាចទៅផ្ទះបានដោយករណីខ្ញុំវាហ្វឹកមិញពីរនាក់បើសិនជាល្ងាចហ្នឹងអាចទៅផ្ទះបានមិនបាច់ចាំសម្រាប់ឲ្យបានមួយយប់ក្រោយវារេ
នៅក្នុងផ្នែកវាកាត់នៅក្នុងមន្ទីរពេទ្យខេត្តក្រចេះនឹងក៏ដូចជាមន្ទីរពេទ្យទាំងមូលរបស់មន្ទីរពេទ្យខេត្តក្រចេះនឹង
vì miền đất tự tam phái này xem chấm này đất phái này khnông phái này việc cắt bom tỷ bảy khay chấm phái này nhom bạt nưng cứ miền cà riệp chom thái tom chừng ngư cà bình nứt nưng tam đan đệ chừng ngư chia bạch chăm ôp rôm đệ chừng ngư nưng chia bạch chăm nó bởi quạt duol pi cà prà prà sì pha cà prà prà bạch tục tắc cà prà prà cài prà prà vây vây tham sự cơ đại group bảy chạy tại quạt nưng và hai nưng ôp rôm bu quạt ôi thái tom phái này anh mai từng nưng cái lại quạt nâng bây quát cầm phong xâm rã phát nâng bây quát tà lọp tựa vinh và nâng mùi tiết ôp rung quát ôi đăng phí ca pra pra xóm bà rẹ nâng nông tì bè nâng đài ôi quát xa quà lp xóm bà rẹ bà phát na xóm bà rẹ bà quát riêp chom tục đại bàn trâm trâu nâng hai bùi xây xây tiết nâng vì miên trả ơn tiết đi ra bàn ọ thế bàn tay bốc cả lực có châu rùm liên xâm át ở kia nâng ôi phụ quát ôi dốt đăng thà dương thay toàn mà kia thay toàn phái thay toàn cả lại dương bạn sát về là dương rồi nơi màu nặng nơi tin đi hay đang về là ai quạt màu từ lọp lược hỏi về những quạt khơi nhà kia nơi cả lại quạt nơi sát ở đài là bà học quân chân bà lục group chân chân mà này bà học quân chân bà chương nông này đã xong xong xua từ khang lục group mau pi ở thêm đồ số cái đầm rầy phong bình thật các tổ tua sự và bẹp pon nâng cao chia ba này nâng một đồ số cái nâng miền và hạ và hai đôi chia khang một tỷ bạc bằng ai khai cái chết đại để tết thì tổ đôi chia bàn này mình nâng bà bạn thì sợ chết lừa bạn chơi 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 bạn chơi bà dịch mới đó tiếp xong ở group biệt số bạn lúc rồi tệ tôn từ lơ cả bằng thay nâng đôi nâng một tỷ bạc tại còn khó đầm lầy អូបាទបាទអញ្ចឹងគ្រាន់ថាប៉ុន្តែតេតតងទៅបានក្រៃក្រោយអញ្ចឹងយើងក៏ទទួលយកដូចគ្នាបានបោសសរអញ្ចឹងក៏យើងទទួលដូចគ្នាដែរបាទហើយចុះឆ្លើយតបដែរបាទតេតតងនឹងខាងទី8មិញក៏មានការពង្រឹងធ្វើពីសេវាតាំងពីការថែទាំតាំងពីអនាម័យហើយចុះសម្រាប់លោកគ្រូនៅមណ្ឌលសុខភាពវិញបាទតើលោកគ្រូធ្វើយ៉ាងណាដើម្បីឲ្យមណ្ឌលសុខភាពរបស់លោកគ្រូក៏ដូចជាក្រុមការងាររបស់យើងមានភាពល្អប្រសើរជាងមុនបាទសូមក្រុមជើញបាទ
dương như cái quân đội phiệp này cả phần đó xí vạ đâm bầy ở xí vạ bỏ dương miền phiệp lọ phát sáng láng dương thật kịch rương tràn chẳng nhưng mà tôi cả còn như lùm ảnh tích chó bà tôn lời rưu nâng tì mũi xâm rạp phong rừng quân đội phiệp đó xí vạ đưa có cả phần đó xí vạ phát ổn đời tùm một chất chùn bóng ôm xí vạ rõn nút tì mũi nông niêm chìa thạng nâng ngọm ảnh phiệp nâng cư dương thật cả thành cả cài lùm ổ tì mũi nhập này thì thả ra chân nà xâm phón nâng phần này phần đó xí vạ chẳng cơ lò máu dương tổng đà này cả sáng xong ở kia nâng nơi ta một khẩm rũ chắc thì ở đây nâng phải cho bọn được hiệp đời cả đây chẳng nhưng thời miền ở cả cài lầm ổ ấy bà nâng dương cài lầm ổ nâng dương mình mẹ cài lầm ổ tạm ở bây đây dương nâng khởi những cái tạm tổng đà rưu cầu cả này nó bỏ cái xuống xuống khai bản ở đây hẳn đi chìa dương bà hay chỉ phí tiết dương trời vừa cả cuộc cung xong phải rẽ bà rì khá nâng xong bởi đẹp chạy cái tế xinh xinh ở bàn khúc đoán tạm đồng rời cá nâng toàn tê về lìa bà hay thầm chơi mà bà nâng to chờ nên hay dương tầm rạp nếu dương chùm rùnh ở miền cả phì vọt nâng xa mặt đập hiệp phân thiên mà nụ dương dương trời phương rừng xa mặt đập hiệp nâng cao nà dương miền tài xong bởi đẹp bạc đi khá miền đẹp này bà đó xì bà lõ tài bọc lực dương nâng phá xa mặt đập hiệp rồi có ở miền cả phì vọt xa mặt đập hiệp nâng có dương tay rùi đài bà hai mươi tiết dương phụ cả tàn đàn tàn đàn nơi cả bà đò xì vã cả một phía bà đò xì vã bò lục rù này rù này tàm phần này đi mùi mùi nâng thả tác ở đây để có bà đò chùn bò ôm chì vô rọt bò dương cổ rục tàm khô ca này nòm sẵn đàn bò xù dẫn bạn bạn và hai mươi tiết dương phụ cả phùng rừng đi dương phụ cả phùng rừng tùm nẹ tùm nồn nông trung bình miền tây thật tăng ở nhà thô tăng ông gặp việc nặng lớn nặng đau rồi nặng mà làm bây giờ bị miền cả thả cá nặng cả nuôi con trâu này từ bình từ màu và hai mươi tiếng nữa xem đẹp cá chia ba tại đó cứ dương thời thua cá đào cá chia ba họp đời cùng nục chất hay nâng hồ tây giờ làm
ហើយទីទៀតយើងនឹងជម្រាបជូនលេខទូរស័ព្ទអីបន្តបន្តដែរសម្រាប់នៅទីប៉ែតបងអាចសម្រាប់ទទួលសេវាឬក៏ជាតាក់ទងទៅនឹងលេខសម្រាប់សង្គ្រោះបន្តហ្នឹងលោកគ្រូបាទអញ្ចឹង
ឥឡូវយើងឃើញថាពេលវេលាយើងគៀកមកដល់ទីចិត្តទីបញ្ចប់ហ្នឹងប៉ុន្តែសំណួរមិនសូមបោះទៅលើខាងលោកគ្រូមកពីមណ្ឌលសុខភាពដំរីផុងសិនបាទលោកគ្រូមានមណ្ណាមិនឃើញលោកគ្រូបានបញ្ជាក់ច្រើនហើយតាក់តងទៅនឹងរឿងពង្រឹងបាទហើយនឹងសេវាអញ្ចឹងលោកគ្រូអាចបញ្ជាក់បន្ថែមសំខាន់សំខាន់តិចទៀតបាទនេះថាមណ្ឌលសុខភាពយើងមានសេវាធំធំប្រមាណប្រភេទហើយតូចតូចនោះមានប្រមាណប្រភេទហើយបាទសូមគោរពនិងសួរសាជាថ្មីបាទសម្រាប់នៅមណ្ឌលសុខភាពរបស់យើងយើងមានសេវា2ដែលយើងបែងចែកជា2មានសេវានៅនឹងមូលដ្ឋានសុខាភិបាលផ្ទាល់និងសេវាចុះមូលដ្ឋានបាទនៅក្នុងសេវានៅមូលដ្ឋានសុខាភិបាលយើងមានច្រើនផ្នែកដែរប៉ុន្តែវាមិនច្រើនដូចទី8ទេអញ្ចឹងខ្ញុំសូមរៀបរាប់ដោយសង្ខេបខ្លីៗបាទតាក់ទងទៅលើសេវានៅមណ្ឌលសុខភាពទី1យើងមានផ្នែកពិគ្រោះជំងឺទូទៅទូទៅឧទាហរណ៍ដូចជាក្អកផ្ដាសាយហៀសបោអលិកកលិកសួតអីផ្សេងផ្សេងហ្នឹងអាហ្នឹងជាករណីស្រាលហ្នឹងគឺយើងធ្វើការពិគ្រោះពិនិត្យព្យាបាលដោយការប្រើថ្នាំគ្រាប់ហើយនឹងត្រឡប់ទៅផ្ទះវិញរយៈពេល3ថ្ងៃឬក៏5ថ្ងៃអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងពេលខ្លះវាយើងអាចឲ្យគាត់ច្រើនលឹះហ្នឹងដោយសារអីស្ថានភាពធ្វើគាត់ឆ្ងាយគាត់ពិបាកធ្វើដំណើរមកត្រឡប់មកជួបអញ្ចឹងណាបាទបើមិនជាគាត់បានធូរស្បើយហើយប្រកបមិនចាំបាច់ត្រឡប់មកវិញដែរហ្នឹងវាពេលខ្លះយើងបត់បែនទៅតាមកលៈទេសៈខុសពីគោលការណ៍ណែនាំរបស់ក្រសួងហើយផ្នែកទី2នោះគឺផ្នែកសុខភាពមេដាទារកនិងសុខភាពបន្តពូជអញ្ចឹងផ្នែកសុខភាពមេដាយើងមានការពិនិត្យថែទាំផ្ទៃពោះមុនសម្រាលការពិនិត្យផ្ទៃពោះមុនសម្រាលនេះយើងមានជាកញ្ចប់តែម្ដងខ្ញុំសូមលំអិតខ្លីៗបាទជាកញ្ចប់តែម្ដងមានន័យថានៅពេលដែលស្ត្រីគាត់អញ្ជើញទៅពិនិត្យព្យាបាលអឺពិនិត្យផ្ទៃពោះថាពិនិត្យថែទាំផ្ទៃពោះលើកដំបូងនោះគឺយើងធ្វើការពិនិត្យផ្ទៃពោះធ្វើតេស្តឈាមស្រាវជ្រាវរោគជំងឺឆ្លងដូចជាគ្រុនចាញ់ជំងឺអេតស្វាយតេស្តក្រពះឈាមក្រហមដើម្បីវាយតម្លៃពីកម្រិតក្រពះឈាមក្រហមនៅក្នុងឈាមហ្នឹងបាទហើយមួយទៀតយើងមានសេវាសម្រាប់កូនសម្រាប់កូនយើងមានសេវាធម្មតានេះសម្រាប់កូនធម្មតាសម្រាប់ពិបាកដោយការវះកាត់អីយើងត្រូវធ្វើការបញ្ជូនមកទី8ការថែទាំមានការថែទាំក្រោយសម្រាលអញ្ចឹងក្រោយពេលដែលសម្រាប់កូនហើយស្ត្រីគាត់ត្រូវធ្វើការសម្រាកតាមដានសុខភាពរបស់គាត់យ៉ាងហោចក៏48ម៉ោងដែលនៅមណ្ឌលសុខភាពមុននឹងអនុញ្ញាតឲ្យគាត់ចេញមកផ្ទះបាទនឹងមួយទៀតយើងធ្វើការអប់រំនៅក្នុងហ្នឹងយើងមានការអប់រំសុខភាពនឹងការអប់រំណែនាំពីរបបអាហារដែលសមស្របសម្រាប់ស្ត្រីនៅក្នុងកំឡុងពេលពោះពោះនិងក្នុងកំឡុងពេលបំបៅដោះកូនដល់នេះតាក់ទងចំណុចបន្តទៀតតាក់ទងលើសេវាថែទាំសុខភាពកុមារនិងទារកនិងកុមារតូចទារកនិងកុមារតូចនេះទារកក្រោយពេលសម្រាលភ្លាមឈ្មោះរបស់យើងនឹងអ្នកគ្រូដែលគាត់ធ្លាប់បានទទួលការបណ្ដុះបណ្ដាលពីលោកគ្រូមានលោកគ្រូចាំដិតខេញម៉ាប់និងលោកថងដុល្លារអត់ថងឌីណានិងចាំដិតដែលគាត់មកពីខាងជប៉ុនហ្នឹងទៅធ្វើការបដិបដាលហើយក៏វាមានវគ្គរំលឹកដែរស្ដីពីការធ្វើការពិនិត្យវាតម្លៃស្ថានភាពរាងកាយរបស់កុមារដើម្បីស្វែងរកភាពមិនប្រក្រតីឬដែលយើងហៅថាទម្រង់មិនធម្មតាឬក៏ពិការពីកំណើតឧទាហរណ៍ឆែបមាត់ឆែបក្អូមចក់រាមអត់រុនគូតរុនណោមអីចឹងណាបាទអញ្ចឹងបើសិនជាក្នុងករណីហ្នឹងក្រោយសម្រាលកុមារយើងទទួលបានទារកតូចហ្នឹងគឺយើងត្រូវធ្វើការពិនិត្យមានតម្លៃស្វែងរកភាពមិនធម្មតាមិនប្រក្រតីពីកំណើតឬយើងហៅថាពិការពីកំណើតបាទហើយបើសិនជាទារកនោះអត់មានបញ្ហាអីទេយើងធ្វើការផ្ដល់ថ្នាំបង្ការជូនគាត់បានតាមបង្ការហើយមានការអប់រំម្ដាយស្ដីពីការបំបៅដោះកូនព្រោះការបំបៅដោះនេះជារឿងមួយសំខាន់ណាស់ជីវិតដំបូងរយៈពេល6ខែដំបូងរបស់កុមារនោះវាត្រៃទាំងស្រុងឬក៏ពឹងផ្អែកទាំងស្រុងទៅលើទឹកដោះម្ដាយបាទហើយដូចគេថាអីគោលការណ៍ណែនាំតែនៅក្នុងរយៈពេល6ខែដំបូងនៃជីវិតទារកมันត្រូវការអ្វីផ្សេងក្រៅពីទឹកដោះម្ដាយទេតែក្នុងករណីត្រឹមត្រូវលុះណាតែម្ដាយដែលគាត់ផ្ដល់ការបំបៅដោះជូតឲ្យទៅទារកនោះបានត្រឹមត្រូវអញ្ចឹងឧទាហរណ៍ដូចសម័យបុរាណគាត់បំបៅអញ្ចឹងទៅពេលទារកកំពុងតែជក់ទុះអញ្ចឹងគាត់បដូរដោះទៅមួយវិញ
ອັນນັ້ນທີ່ການບາດດອກຫມົດອະປະມຕຶງນີ້ກໍອາດដាក់ສະຖານພິບອະປະມຕຶງຈັ່ງວ່າຫມູ່ທີ່ສໍາລັບກົມານຍັງໄດ້ຍັງມີຕາພິນິດປາຊິເລໂຣກປັນຫາກົມວ່າຮາຮູບຄໍາພິນິດນຶງພິບມາຈຸງືກົມານຶງກົມານໂຕຄລອງຕາມຊ្នាំນັ້ນຕາມຫາຖາກສອບປູຈູກໍແມ່ນໃນຖ້າສະມາຣັນກໍາຕຕួលພິນິດນຶງພິບມາຈຸງືກົມານບາໃຫ້ໃນຕໍ່ຕິດຄືສົມພິບ តពូជយើងមានសេវាពិនិត្យអបរំពីការរំលូតប្រកបដោយសុខភាពនិងការថែទាំក្រោយរំលូតខ្ញុំសូមបញ្ជាក់បន្តិចតទៅរំលូតនេះនៅសេវាទៅតាមមណ្ឌលខ្លះមានមណ្ឌលខ្លះអត់មណ្ឌលខ្លះដែលគាត់ធ្លាប់ទទួលបានការបណ្ដុះបណ្ដាលហើយដល់នៅសម្ភារៈជាកញ្ចប់សម្រាប់ផ្ដល់សេវារំលូតនេះក៏នឹងយើងមានប៉ុន្តែដែលឡែកនៅមណ្ឌលសុខភាព 20 ដែលគេមានការមានលទ្ធភាពអាចផ្ដល់សេវាជូនគាត់បានហើយត្រឡប់មកវិញគាត់អាចមកត្រឡប់តាមដានថែទាំសុខភាពគាត់នៅមណ្ឌលសុខភាពមកជួបអ្នកគ្រូឈ្មោះអីដើម្បីផ្ដល់ដំបូន្មានឬក៏ទទួលថ្នាំឬក៏ហៅថំបន្តទៀតអញ្ចឹងបាទបាទបាទហើយអានឹងផ្នែកសុខភាពតពូជហើយនឹងទៀតយើងផ្នែកជំងឺឆ្លង ជំងឺឆ្លងនេះយើងមានបែងចែកជា2មានន័យថាយើងពិនិត្យស្រាវជ្រាវព្យាបាលនិងពិនិត្យស្រាវជ្រាវបញ្ជូនអញ្ចឹងចំណែកទី1តកតងទៅលើជំងឺឆ្លងដែលយើងធ្វើការពិនិត្យស្រាវជ្រាវហើយព្យាបាលមានដូចជារបេងភ្លុងគ្រុនចាញ់អានឹងយើងពេលដែលយើងស្រាវជ្រាវឃើញលទ្ធផលថាវិជ្ជមានហើយយើងត្រូវធ្វើការព្យាបាលតាមរូបមន្តដែលកម្មវិធីជាតិផ្ដល់ជូនទៅតាមមណ្ឌលសុខភាពមួយនេះបាទហើយ ទីពីរដែលយើងពិនិត្យស្រាវជ្រាវហើយយើងបើសិនជាករណីវិជ្ជមានឬក៏គេហៅថាតេស្តវិជ្ជមានឬក៏ប៉ូស្ទីហ្នឹងគឺយើងធ្វើការបញ្ជូនឧទាហរណ៍ដូចជាស្ត្រីផ្ទៃពោះគាត់តេស្តអេតស្វាយទៅវិជ្ជមានគឺយើងត្រូវធ្វើការទំនាក់ទំនងមកខាងគេហៅPMCCT ហ្នឹងផ្នែកគឺដើម្បីអ្នកតំណងឲ្យធ្វើលិខិតបញ្ជូនគាត់ឲ្យរក្សាការសម្ងាត់ឲ្យផ្ដល់ប្រឹក្សាអីត្រឹមត្រូវជូនគាត់អញ្ចឹង ដើម្បីថងនឹងយើងជិះរៀងការអំបើសិនជាស្រ្តីនឹងក្នុងវ័យក្នុងកំឡុងពេលមានផ្ទៃពោះឲ្យគាត់មកពិនិត្យធ្វើតេស្តបញ្ជាក់បើសិនថាវាជាវិជ្ជមានពិតប្រាកដទទួលបានការព្យាបាលដើម្បីបង្ការការចម្លងពីម្ដាយទៅកូនបាទបន្តទៀតបាទសំជើញបាទហើយសម្រាប់ជំងឺមិនឆ្លងមិនឆ្លងនេះនៅពេលបច្ចុប្បន្ននេះឃើញថាវាមានការកើនឡើងច្រើនដូចជាជំងឺទៅសំពីតឈាម នឹងជំងឺលើសជាតិស្ករនៅក្នុងឈាមអញ្ចឹងនៅមណ្ឌលសុខភាពយើងធ្វើការពិនិត្យនិងព្យាបាលជំងឺលើសសម្ពាធឈាមយើងមានថ្នាំហើយសម្រាប់ទឹកនោមផ្អែមដោយសារយើងអត់បានទទួលការបណ្ដុះបណ្ដាលទេយើងហើយនឹងអត់មានឱសថដែលពីអពីលើផ្ដល់ជូនអញ្ចឹងសម្រាប់ប្រើប្រាស់អញ្ចឹងក្នុងនឹងយើងមានការពិនិត្យព្យាបាល ជំងឺលើសស្ពាធឈាមសម្រាប់ទៅនោមផ្អែមយើងបានតំតានដានតាមដានថែទាំសុខភាពជូនគាត់អញ្ចឹងនៅពេលដែលយើងជួបករណីបែបអញ្ចឹងគឺយើងបញ្ជូនគាត់ទៅលើនៅមន្ទីរពេទ្យបង្អែកឆ្លងយើងមានគេហៅសពួរជួរហ្នឹងគឺមានក្រុមការងារគ្រូពេទ្យនៅមន្ទីរពេទ្យបង្អែកឆ្លងគាត់ទទួលបានការបណ្ដុះបណ្ដាលអញ្ចឹងបើជាករណីបែបហ្នឹងយើងបញ្ជូនគាត់មក មន្ទីរពេទ្យដើម្បីធ្វើការពិនិត្យជាកញ្ចប់តែម្ដងហើយនៅក្នុងពេលដែលមិនទាន់ដល់ពេលទៅត្រឡប់ជួបគាត់ចង់ទៅជួបគាត់អាចទៅជួបបានហើយតេតួងលើប្រឹក្សារបបអាហារនិងលំហាត់ប្រាណអីសមស្របដើម្បីថែរក្សាសុខភាពឲ្យមានភាពប្រក្រតីនោះគឺមណ្ឌលសុខភាពយើងអាចធ្វើបានហើយផ្ដល់ជូនគាត់បាទហើយនៅផ្នែកមួយទៀតគឺការអប់រំនិងការលើកកម្ពស់សុខភាពហ្នឹងបើនិយាយជារួម គ្រប់សេវាទាំងអស់ដែលមណ្ឌលសុខភាពយើងផ្ដល់ជូនគឺភ្ជាប់ជាមួយនឹងការអប់រំសុខភាពតាមផ្នែកមួយមួយយើងខាងដើមអញ្ចឹងថាតទៅលើសុខភាពម្ដាយយើងអប់រំសុខភាពហ្នឹងអញ្ចឹងបាទអញ្ចឹងបើនិយាយជារួមមកវិញថាយើងមានសេវាគ្រប់ផ្នែកទាំងអស់គឺភ្ជាប់ជាមួយនឹងការអប់រំសុខភាពបាទហើយទី2ចំណុចទី2ធំនោះគឺផ្នែកផ្ដល់សេវានៅមូលដ្ឋាន នៅផ្ដល់សេវានៅមូលដ្ឋានយើងមានការផ្ដល់ថ្នាំបង្ការ 11 មុខសម្រាប់កុមារអាយុក្រោម 2 ឆ្នាំ
ស្ត្រីវ័យបន្តពូជអាយុ15ដល់41ឆ្នាំហ្នឹងគឺវ៉ាក់សាំងតេតាណូសហើយរាល់ថ្ងៃនេះបើតាមសន្តិសុខជាតិស្ដែងគឺយើងភ្ជាប់មួយទៀតភ្ជាប់ជាមួយវ៉ាក់សាំងកូវីដ19ចា៎បាទហើយនឹងមួយទៀតការស្រាវជ្រាវជំងឺឆ្លងនិងការអប់រំសុខភាពហើយមានអាសកម្មភាពពិសេសបន្ទាន់មួយទៀតនោះដែលគ្មានផែនការទេអានឹងយើងមានឧទាហរណ៍ព្រឹត្តិការណ៍ផ្សេងៗនៅពេលដែលករណីពុលទឹកសោកសៅដល់ពុលចំណីអាហារពុលស្រាវើអី គឺក្រុមការងារឆ្លើយតបបន្តរបស់មណ្ឌលសុខភាពហ្នឹងគឺយើងចោះអន្ទរាគមន៍ភ្លាមនៅតាមទីតាំងឬមូលដ្ឋានដែលកើតហេតុហ្នឹងបាទអញ្ចឹងខ្ញុំសង្ខេបខ្លីបាទអរគុណច្រើនបាទលោកគ្រូមានបណ្ណាបាទជាប្រធាននៃមណ្ឌលសុខភាពដំរីផងអរគុណច្រើនបានបង្ហាញជូនអំពីសេវានៃការព្យាបាលហើយសម្រាប់ប្រិមិត្តយើងទីថាឱកាសនេះហើយអត់ចូលរួមហើយចាំសួរខ្ញុំក្រោយខ្ញុំអត់ចេះទេ បាទសូមបើតាពាក្យលោកគ្រូថាPMT មិនអត់ខ្ញុំមិនយល់ផងតិចមកពេលកម្មវិធីខ្ញុំផ្សេងមកសួរខ្ញុំមិនអាចបកស្រាយបានទេប៉ុន្តែកុំព្រួយបារម្ភបាទកម្មវិធីសុលសាស្ត្រកុមារយើងនេះក៏មានការចាក់ផ្សាយឡើងវិញរយៈពេលមួយខែដែរបាទគឺចាប់ពីម៉ោង5ដល់ម៉ោង6ល្ងាចបាទអញ្ចឹងបើសិនជា បាទបាទបាទអញ្ចឹងយើងនឹងបន្តិចទៀតស្នើសុំឲ្យខាងលោកគ្រូគាត់ជួយបង្ហាញផ្លេកតំណងបាទអរគុណហើយលោកគ្រូបញ្ជាក់មួយទៀតតកតងទៅនៅក្នុងមន្ទីរពេទ្យដូចថាມັນយើងនិយាយទៅលើសេវាហើយនឹងកន្លែងទៅទូអត់ត្រូវអញ្ចឹងសម្រាប់ខ្ញុំសំបីដល់ខ្ញុំមិនតាន់កន្លែងខ្លះយើងមិនដឹងថាត្រូវទៅណាមុននេះបាទពោលដូចមន្ទីរពេទ្យដូចជំរឿអត់ឆ្លប់ទៅមើលទៅដូចពេញអញ្ចឹង បាទប្របាក់រកកន្លែងណាតែតើខ្ញុំទៅជួបកន្លែងណាអីទៅធ្វើຫມិច្ចដំបងហើយកាន់អីមកអញ្ចឹងលោកគ្រូជួយបញ្ជាក់បន្តិចមកបាទសូមគោរពជើញបាទសូមគោរពបាទសូមជម្រាបសួរកន្លែងដែលមន្ទីរពេទ្យបើអ្នកជំងឺចូលទៅអត់ដឹងថាចូលទៅកន្លែងណាកន្លែងណាគេមានកន្លែងមួយទទួលជំងឺទទួលជំងឺចូលដំបងគេដាក់កន្លែងទទួលអ្នកជំងឺទៅដល់យើងប្រាប់គេថាឈឺអីទេ ក្រុមគ្រូប៉ែតយើងដែលនៅទទួលជំងឺហ្នឹងគេដាក់ទៅតាមផ្នែកខាងវះកាត់ទៅវះកាត់តាមទូទៅទៅសង្គ្រោះតាន់សង្គ្រោះតាន់ខាងកុមារហុញទៅខាងកុមារចូលទៅកន្លែងហ្នឹងមួយឯងចូលទៅចំពីខាងមុខហ្នឹងស្ដាំដៃហ្នឹងអាគេលោកអាគេលោកទីធ្វើហ្នឹងបាទអាគេកញ្ចក់ហ្នឹងចូលទៅចំទៅហ្នឹងមានប៉ែតនៅប្រចាំការទោះបីម៉ោង អរគុណបាទហើយឃើញប្រិមិត្តយើងចង់ចូលរួមគុំសញ្ញោបាទអត់មានបានចុចទៅវិញទេបាទចុចអាចតាមលេខ 0889631001 អរគុណច្រើនសម្រាប់នៅក្នុងទីប៉ែតបាទជាបងប្អូនយើងឬជាប្រិមិត្តយើងក៏បានដឹងហើយពីទីតាំងថាយើងទៅរកសេវាដែលជាប់នឹងជំងឺរបស់យើងគឺយើងមើលទៅតាមការដាក់ បង្ហាញជូនបាទអរគុណហើយសម្រាប់ខាងមណ្ឌលសុខភាពវិញគឺតើមានបិទរីកមែនតារាងតម្លៃសេវាអីដែលបញ្ជាក់នឹងមណ្ឌលសុខភាពទេបាទសូមលោកគ្រូជួយបញ្ជាក់បន្តិចបាទបាទសូមតកតងទៅលើតារាងតម្លៃសេវាគឺយើងមានបិទមួយសុំនឹងតែម្ដងបាទមួយសុំនឹងហើយតាមផ្នែកមួយមួយហើយតម្លៃឧបមាតកូនសភៅតម្លៃ 1 ក្បាល 1000 អញ្ចឹងបើនិតទៅពោះលើទី 1 ម្ដង បួនពាន់រៀលលើទី2បួនពាន់រៀលចាប់បួនពាន់រៀលដដែលហើយចាប់ពីលើទី3ទៅរហូតដល់សម្រាប់គឺអត់យកលុយទេអញ្ចឹងហើយសម្រាប់កូនមួយករណីបួនពាន់រៀលអូបួនម៉ឺនរៀលសុំទោសបាទអរគុណបាទសម្រាប់លោកមានបណ្ណាបាទអញ្ចឹងនៅក្នុងកម្មវិធីសរសាស្ត្រកុមារដែលយើងផ្ដោតទៅលើសេវានៃការព្យាបាលនិងការវះកាត់នៅទី8បង្អែកខិតក្រចេះក៏ដូចជាសេវាព្យាបាលនៅក្នុងមណ្ឌលសុខភាពបាទយើងឃើញថាគៀកមកដល់ទីចិត្តបញ្ចប់ទៅហើយបាទអញ
ួយទៀតគឺសេវាហ្នឹងយើងអត់មានឡានប៉ែទេប៉ុន្តែការបញ្ជូនយើងមានលក្ខណៈ2មានថាបញ្ជូនបន្ទាន់ឬក៏បញ្ជូនមិនបន្ទាន់អញ្ចឹងហើយក្នុងករណីជំងឺធ្ងន់ធ្ងរគឺមនោសុខភាពរបស់យើងយើងអាចធ្វើឲ្យបានទេគឺយើងមានការធ្វើមានតែការសង្គ្រោះបញ្ជូនហើយនឹងការពេទ្យករណីខ្លះជំងឺអប់រំណែនាំបញ្ជូនអញ្ចឹងហើយក្នុងករណីដែលត្រូវមានការបញ្ជូនហើយត្រូវការពេទ្យឧទាហរណ៍ទាំងស្ត្រីសម្រាប់ជួយពោះសម្រាប់កូនពិបាកហើយគាត់ត្រូវធ្វើការបញ្ជូនទៅមន្ទីរពេទ្យ
nắng dương bạch chun tới bờ lan pe tới tới tuôn cứ dương ắt bạch chun chum mọp rồi có bọc lực chum mọp dương mau tê tại bờ sân chỉ cả này lan pe đã tới dương tới để lan chun rồi có được pass up ấy được ngày nấy cứ dương tới miền chum mọp nâng sầm để đẹp mặc khít mặc chọc vết sầm rạp không cả này là miền bánh hải nâng dương à chui qua tam lời bàn bà hay chỉ trong cầu chỉ trong bạch chọc nốt nhôm sầm sầm po có đôi chỉ phải năm tới bom bồn phục mai mình đặt o nơi khăn ông ở mùa than khát cái chai từ mũ có đôi chị khát xem xe đang không được chị chạm cam bị chia bờ dương thà xôm bắt đầu cả toàn tập chất mà lơ seva sau cuộc phép sang thiên nặng rồi có seva rót bờ dương rót tám pin một đôi sau cuộc phép là hô đầm thì pè đồng ai tuần này pè phải chạm bòn ấy khởi là group mùa than khát ba bỏ dưỡng miền cả áp vật hay nâng miền phía bị dùm rán cho rán tăng phí thuần thiên mà nụ xoam bởi đẹp bà rí khá hay cùng phía xí vác có miền phía lọ bà xa cho rán dưới môn chấm này thì cả chấm này miền này ta tâm lại này xí vác được cả chấm này vì tiếp dưỡng nơi xí vác ai cái chôn thôi bà tao dưỡng mình tùm nợp đôi nơi xí vác ai cái chôn bàn tay xí vác bỏ dưỡng miền cùng phía miền xí vác phía bà anh chẳng đầm bây cắt bật thôi ra chư xa lạp nó xôm bục bục mai bục mình bỏ được o xa mà chua phía xa hay màu thái toàn sọc phép nơi mình đồ sọc phép đi gồm tí phép à trái tờ lơ chẳng ngữ nâng ca chơi rơi rô bọc bò bục mai bóng bóng tặng ọc này hay xùm hẹp nhóm chị trong cái đó xong gửi chút bò ơi bóng bóng tặng ọc miền sọc phép lò bà hãy xong ọc quân bà ọc quân chán bàn chân chị bần to bà chăng ở con chán mà sầm rạp lục rù miền bờ na bờ thiên đồ sọc phết đầm rẫy phong bà chăng chỉ bận to ta lục mình đi bà chỉ bờ thiên bộc lực phần này việc cắt nêm ti bằng ai khai cái che bà chỉ trong cái ta lục miền ấy trong bận tháng có đôi chỉ cả bằng hàng chỉ nó sạt lò lót lọp chỉ bận riêng mà sông cầm chơi mà bà chỉ bận thám sông rúp hay nâng sông chìm liệp liệp chỉ trong cái bận tay nhom sông bận âm nhà từ បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមកសម្រាប់អន្តី8នេះគឺរស់រវានបន្តិចបាទឈឺកំទុកយូរពេកដូចជាពោះចឹកអីទៅមកឲ្យតាន់ពេលវេលាហ្នឹងគ្រូ8ដែលនៅក្នុងអន្តី8បងឯងហ្នឹងអាចជួយបានតាន់ពេលវេលាជានឹងត្រឡប់ទៅវិញឆាប់ឆាប់តែបើទុកដល់វាមានពេលរយៈពេលយូរហើយវាធ្វើឲ្យការคลายរោគវាកាន់តែធ្ងន់អញ្ចឹងគាត់ផ្ដាំផ្ញើតែប៉ុណ្ណឹងសូមឲ្យរស់រវានមកទទួលសេវានៅអន្តី8ឬមណ្ឌលសុខភាពដែលចិត្តបាទហើយនឹងមួយទៀតការមកមន្ទីរពេទ្យហ្នឹងកំភៃខាងមន្ទីរពេទ្យមិនដែលឲ្យយើងនឹងបងលួយមុនទេតើជាសះស្បើយបានមានលទ្ធភាពបងបានមន្ទីរពេទ្យឲ្យបងលួយបាទមានអីក្រៅពីនឹងទេបាទសូមអរគុណបាទអរគុណច្រើនបាទលោកគ្រូពុជមនីបាទអញ្ចឹងជាបន្តបាទសូមលោកគ្រូច័ន្ទសុខខំចន្ទាបាទជាប្រធានផ្នែកវគ្គកាត់បាទអញ្ចឹងសូមលោកគ្រូជួយផ្ដល់ជាអនុសាសន៍ក៏ដូចជាយោបល់ល្អៗដល់ប្រជាពលរដ្ឋយើងបាទអរគុណសូមគោរពជាចុងបញ្ចប់នេះខ្ញុំសូមប្រជាពលរដ្ឋទាំងអស់ដែលមានជំងឺហើយចូលក្នុងទី8បងឯខែកចេះកុំខ្លាចកុំក្រែងតែចូលទៅដល់ពួកខ្ញុំអត់ទុកចោលទេរុះរន់រុះរន់ជាបាររុះរន់យកទៅវគ្គកាត់យកទៅមើលហើយចូលពេលណាក៏មានពួកខ្ញុំនៅចាំកន្លែង24ម៉ោងលើ24ម៉ោងអត់មានអត់មានបាត់ប៉ែតទេហើយប៉ែតគឺនៅយាមប្រចាំការនៅនឹងទោះបីជំងឺធ្វើទុកកដាយប់ម៉ោង1ម៉ោង2យប់កដាយើងហាយគេទៅគេក្រោកមើលយើងហើយកុំភ័យថាប៉ែតមិនយកចិត្តទុកដាក់ពួកខ្ញុំឥឡូវហ្នឹងការងារគឺថាបានច្បាស់លាស់ជាងមុនច្រើនដោយសារធនធានមនុស្សក៏មានគ្រប់សម្ភារៈបរិក្ខារអាគេថ្មីដូច្នេះការងារក៏វាទៅតាមនឹងដែរអត់មានទុកអ្នកជំងឺចោលឲ្យស្រែកយោយ៉ាស់ថារូប៉ែតអត់ឃើញអីទេអាហ្នឹងសូមប្រជាពលរដ្ឋទាំងអស់ចូល8ខែកុំខ្លាចកុំក្រែងថាប៉ែតមិនយកចិត្តទុកដាក់ជួយអញអញទៅដឹងយ៉ាងម៉េចយ៉ាងម៉ាអត់ទេពួកខ្ញុំនៅនឹងខ្ញុំអត់មានទុកចោលទេមិនបារម្ភទេបាទខ្ញុំសូមគោរពជូនពរឲ្យអ្នកជំងឺបានទទួលការព្យាបាលជោគជ័យហើយបានជាជោគជ័យទាំងអស់គ្នាបាទបាទសូមគោរពអរគុណច្រើនបាទលោកគ្រូច័ន្ទសុខុមចន្ទាបាទហើយជាចុងបញ្ចប់ក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយចេតនាណាមួយក្នុងការសម្របសម្រួលពីកម្មវិធីសរសាកូម៉ាហើយនៅពេលនេះ
ក្នុងការវគ្គកាត់នៃមន្ទីរពេទ្យបង្អែកខេត្តក្រចេះក៏ដូចជាសេវាព្យាបាលក្នុងមណ្ឌលសុខភាពបានមកដល់ទីបញ្ចប់ទៅហើយអញ្ចឹងខ្ញុំបាទតូណានិងក្រុមការងារក៏សូមអរគុណនិងសូមគោរពលា